បាទខ្ញុំបានមកបន្តិចបាទអរគុណច្រើនមែនទែនបាទសម្រាប់បងប្អូនមកថ្ងៃនេះខ្ញុំបាទមាន promotion ថ្មីនិងក៏ជាតម្លៃពិសេសសម្រាប់បងប្អូនតែងតែគាំទ្រជាពិសេសបាទពុកម៉ែបងប្អូនតែងតែជួយចែករំលែកបាទវីដេអូជួយ share ច្រើនមែនទែនក៏សូមអរគុណបាទច្រើនខ្លាំងមែនទែនដែរតែថ្ងៃនេះមករយៈនេះគឺមានតម្រូវការប្រភេទ smartphone ស្រីខ្ពស់មែនទែនបាទជាពិសេសគឺផលិតផលប្រអប់ដូចជា S10 Plus បាទ Note S10 5G ប្រអប់និង Note 10 Plusនិង Note 10បាទ 5G ក៏ដូចមានតម្រូវការដូចគ្នាអញ្ចឹងសង្ឃឹមថាបងប្អូននឹងមានតម្រូវការប្រភេទ smartphone ស្រីណាមួយកុំភ្លេចតំណែងមកហាងខ្ញុំបាទខ្ញុំបាននឹងមាន promotion ថែមជូនពិសេសតែម្ដងជាពិសេសគឺតម្លៃនេះគឺល្អមែនទែនសម្រាប់បងប្អូនដែលជា fan របស់ Mind Matrix បើសិនជាខុសតម្លៃតិចតួចបងប្អូនអាចតំណែងមកហាងក្រុមការងារខ្ញុំបាទខ្ញុំបាទនឹងជួយសម្រួលតម្លៃបន្ថែមបាទដោយសារមួយយ៉ាងនេះគឺតម្លៃពិតជាក្លុកមែនទែនអញ្ចឹងសំខាន់អ្វីដែលបងប្អូនជាអតិថិជនកុំភ្លេចសួរថាតើគេលក់ប៉ុន្មានបាទសម្រាប់ខាងខ្ញុំបាទក៏អាចលក់បានដូចគ្នាដែរក៏ប៉ុន្តែចំពោះតម្លៃខ្ញុំបាទសូមបាទអត់បង្ហាញទេអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការប្រភេទ smartphone ស្រីណាមួយបាទដូចជា Note 8 Note 9 S9 Plus S10 Plus S10 5G បាទនិង Note 10 Plus បាទថ្ងៃនេះខ្ញុំបាទចង់បង្ហាញជូនបងប្អូនថាបាទ Note 9បាទដោយសារថ្ងៃនេះគឺមាន Note 9បាទដែលមានតម្លៃ special តែម្ដងសម្រាប់ថ្ងៃនេះបាទអញ្ចឹងខ្ញុំបាទបង្ហាញជូន3ពណ៌សិនបាទដោយសារថ្ងៃនេះគឺសម្បូរជាងគេគឺពណ៌ស្វាយបាទដោយសារពណ៌នេះគឺ C បាទជាពិសេសពណ៌នេះគឺមានតម្រូវការប្រភេទបាទបរោះក៏ប្រើបាទនារីក៏ប្រើសមណាស់ហើយថ្លៃស្នូទៀតអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទ Note 10សំដៅ Note 9ដែលមានឆ្នាំផលិតបាទ2018នឹងមានខែ8សម្រាប់ model នេះគឺ 6.4 inch ទម្ងន់ 109 gram RAM 6G បាទ 128G ចំពោះ model នេះគឺប្រភេទអេក្រង់ Super AMOLED និង resolution 1440x2960មានការពារទឹកបាទនិងកាមេរ៉ាមានដល់តែ2គ្រាប់បាទគឺកាមេរ៉ាបាទធម្មតានិងកាមេរ៉ាមួយទៀត optical zoom និង ultra wide បាទប្រើជាមួយគ្នាសម្រាប់ model នេះក៏មាន selfie 8 megapixelបូកជាមួយនឹងថ្មបាទ 4000 មីលីអំពែបាទនឹងមានការពីជំរាបទឹកសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទ Note 9នេះខ្ញុំបាទលក់ជូនត្រឹមតែ$395ទេ Grade A ស្អាតតែម្ដងសម្រាប់បងចង់បាន$410មានឆ្នាំងសាកកាសមួយសេតបូកការធានាជូនមួយខែអញ្ចឹងបងចង់ទិញកញ្ចប់បាទ$410សម្រាប់បងចង់បានតម្លៃមួយទៀតលក់តែ$395ទេសម្រាប់បងដែលចង់បានបាទតម្លៃដែលមានតម្លៃធូរថ្លៃមែនទែនបាទគឺតម្លៃត្រឹមតែ$365ធូរថ្លៃថោកមែនទែនតែម្ដងអញ្ចឹងសង្ឃឹមថាបងប្អូនកុំភ្លេចបាទជួយគាំទ្របាទនៅ page ខ្ញុំហាងខ្ញុំបាទផងក៏សូមអរគុណមកពុកម៉ែបងប្អូនតែងតែចែករំលែកនិងជួយជាវបាទនៅហាងមួយតិចអញ្ចឹងមាន$365ចំពោះផលិតផលដែលស្ទើរប៉ុន្តែនៅស្អាតទាំងអេក្រង់និងសំបកសម្រាប់បងប្អូនដែលត្រូវការប្រភេទតម្លៃ$395តែទូរស័ព្ទបាទគឺស្អាត grade A តែម្ដងនឹងបងប្អូនដែលចង់បានតម្លៃ full set បូកជាមួយនឹងការធានាបាទគឺ$410ឆ្នាំងសាក់កាសគីនសូមអា UV បូកជាមួយនឹងការធានាជូនមួយខែបាទផ្ដល់ជូន power ផ្ដល់ជូនអាកែវទឹកមកអនុស្សាវរីយ៍មួយឬក៏ power bank សម្រាប់បងប្អូនដែលត្រូវការគឺ 20,000 មីលីអំពែឯណោះអញ្ចឹងគឺមានជម្រើសច្រើនសម្រាប់ថ្ងៃនេះ$395និង $410អញ្ចឹងជាកញ្ចប់អាចជ្រើសយកបានស្អាត grade A យកមកលក់វិញក៏មានតម្លៃល្អជាងបាទតម្លៃដែលបាទសម្រាប់បងប្អូនដែលស្ទើរថវិកាចង់បាន$365និង$395ដោយសារបងមានឆ្នាំងសាក់និងកាស
នឹងសម្ភារៈប្រើនៅផ្ទះច្រើនអញ្ចឹងអត់អាចយកជាលក្ខណៈកញ្ចក់ក៏បានដែរតែស្អាតក្រេត A ដូចនេះអញ្ចឹងខ្ញុំបាទមានតែប្រប៉ុណ្្នឹងទេសម្រាប់បងប្អូនសង្ឃឹមថាបងប្អូនជួយ Share និងជួយចែករំលែកវីដេអូទាំងអស់គ្នាខ្ញុំបាទស្រឡាញ់អ្នកទាំងអស់គ្នាជួបគ្នានៅពេលក្រោយខ្ញុំបាទមិនតិចបាទថ្ងៃនេះពិតជាពិសេសសម្រាប់បងប្អូនតែជាទូរស័ព្ទនៅហាងមិនតិច Smartphone ហើយក៏ជា Promotion ពិសេសដែលមិនគួរឲ្យជឿជាផលិតផលដែលសឹងតែមិនគួរឲ្យជឿបាទគឺតម្លៃធ្លាក់យ៉ាងគំហុកតែម្ដងហើយក៏ជាផលិតផលដែលនៅសល់ស្តុកច្រើនជាងគេដែរនៅសល់ស្តុកខ្មែរយើងនេះអញ្ចឹងតម្លៃថ្ងៃនេះមិនគួរឲ្យជឿហើយក៏ជាផលិតផលដែលកាប់ចាក់គ្នាមិនគួរសឹងឲ្យមិនគួរឲ្យជឿថាมันបានចំណេញទៅហើយតែមិនតិច Smartphone នៅតែមាន Promotion ជូនបងប្អូនទៅដែរតែ Promotion ថ្ងៃនេះនៅតែមានតម្លៃពិសេសសម្រាប់បងប្អូនតែតែងតែគ្រប់គ្រងបាននៅហាងខ្ញុំបាទអញ្ចឹងចំពោះតម្លៃគឺជាការចម្បងសម្រាប់អ្នកដែលទិញក៏ប៉ុន្តែក៏គិតពីលើគុណភាពសម្រាប់ឲ្យបងប្អូនត្រូវការដែរអញ្ចឹងគុណភាពនិងតម្លៃគឺដើរជាមួយគ្នាសម្រាប់បងប្អូនដែលទិញទូរស័ព្ទនៅហាងមិនតិច Complex សួរថាតម្លៃដែលគេលក់បើប៉ុណ្ណេះតើហាងខ្ញុំបាទអាចលក់បានដល់ខ្ញុំបាទនឹងមានតម្លៃប្រាប់ជូនបងប្អូនណាលក់បាន 100% ក៏ប៉ុន្តែបងប្អូនបូកជាមួយនឹងការធានាបូកជាមួយនឹង quality នឹងធ្លាប់ធ្វើជាអតិថិជនជាមួយនឹងមាញេទិកអញ្ចឹងសម្រាប់អតិថិជនចាស់សង្ឃឹមថាបងប្អូនជួយជាវនៅពេលដែលបាទឃើញតម្លៃ promotion នៅលើ online ផ្សេងផ្សេងកុំភ្លេចបាទសួរមាញេទិកថាតម្លៃគេនៅសល់តែប៉ុណ្្នេះទេតើហាងខ្ញុំបានអាចលក់បានអត់ខ្ញុំបាទនឹងរីករាយលក់ជូនបងប្អូន 100% ក៏ប៉ុន្តែខ្ញុំបាទមិនព្យាយាមមក promotion តម្លៃថោកដើម្បីឲ្យបំពេញទីផ្សារទេអញ្ចឹងសង្ឃឹមថាបងប្អូនកុំភ្លេចជួយជាវនិងជួយគ្រប់គ្រងនៅហាងខ្ញុំបាទផងបាទថ្ងៃនេះគឺខ្ញុំមានកំពូល smartphone បាទគឺ Note 8នេះបាទ Note 8នេះគឺជាផលិតផលបាទប្រទេសកូរ៉េសុទ្ធ 100% ដែលមាន RAM ដល់តែ 6GB បាទនិង memory 64GB បាទ model នេះគឺផលិតឆ្នាំ2018ខែ2និង model នេះគឺមានទម្ងន់175 g បាទសម្រាប់អេក្រង់វា 6.3 inch ដែលនឹង resolution 1440x2960ជាប្រភេទបាទ chipset Exynos និងមានបាទការពារជម្រាបទឹក wireless charge សាកថ្ម Type-C eye scanner និង scan កាយដៃនៅខាងក្រោយបាទចំពោះ model នេះវិញក៏មានកាមេរ៉ាខាងក្រោយដល់តែ2គ្រាប់បាទគឺកប់សេរីតែម្ដងកាមេរ៉ាធម្មតានិងកាមេរ៉ាបាទ ultra wide សម្រាប់ lens ទលាយនិង lens ធម្មតាបាទ2ទៅ10 megapixel ទាំង2និងចំពោះ selfie បាទបានតែ6 megapixel ទេចំពោះ model នេះគឺមានថ្មបានត្រឹមតែ 3000 mAh រៀងស្ទើរបន្តិចតែសម្រាប់បងប្អូនដែលត្រូវតាមបានបន្តិចថ្ងៃនេះរីករាយមែនតើសម្រាប់បងប្អូនបងប្អូនសួរថាម៉េចក៏មិនព្រមយកមកផលិតផលដែលមានតម្លៃធូរថ្លៃសមរម្យយកមកលក់នៅលើទីផ្សារឃើញគេផ្សាយច្រើនមែនតើចំពោះផលិតផលដូចគ្នាហេតុអ្វីបានខុសគ្នាដល់តែ30ទៅ40ដុល្លារបាទចំពោះផេកផ្សាយអនឡាញផ្សេងផ្សេងដល់តែ50ដុល្លារឯណោះគឺមកពីមូលហេតុដែលគេយកផលិតផលខ្វះគុណភាពផ្ដល់ជូនបងប្អូនថ្ងៃនេះខ្ញុំបានចង់បង្ហាញជូនបងប្អូននៅផលិតផលដែលมันមានតម្លៃខុសគ្នាបាទគឺតម្លៃក្រេត A និងតម្លៃក្រេត B និងតម្លៃក្រេត C បាទថ្ងៃនេះខ្ញុំមាន2តម្លៃផ្ដល់ជូនបងប្អូនបាទនេះគឺជាផលិតផលបាទក្រេត A มันជា A ចំក៏ប៉ុន្តែគឺសំណុំស៊ីនគឺតម្លៃធម្មតាF9 ផ្លាស់បាទលក់ជូនបងប្អូនត្រឹមតែ$270 64G បាទ model នេះឆ្នាំផលិតបាទ2018ចុងខែនិង RAM 6GB 64GB resolution 1440x2960 អាយក្រោះការពារទឹកនិងមានសាកថ្ម Type-C wireless charge កាមេរ៉ាខាងក្រោយ2 megapixel ទាំង2ទាំងកាមេរ៉ាធម្មតានិង lens ទលាយចំពោះ model នេះក៏មានប្រភេទបាទ
គេហៅថាប្រភេទ scan កញ្ចក់ដៃនៅខាងក្រោយនិងមានកាមេរ៉ាខាងមុខដល់តែ8 megapixel ចំពោះ selfie ចំពោះថ្មបានត្រឹមតែ 3500 mAh សម្រាប់បងប្អូនដែលត្រូវការលេង game គឺប្រើបានធម្មតាមិនជាចម្លងកម្លៅប៉ុន្មានសម្រាប់បងប្អូនដែលត្រូវការលេង Facebook មើល YouTube ឬក៏បាក់ខចេញចូលធម្មតាគឺបានដល់តែ2ថ្ងៃកាន់សំរុំសម្រាប់ថ្ងៃនេះបាទ model នេះគឺលក់ឲ្យបងប្អូនត្រឹមតែ270ដុល្លារនិងបងប្អូនយក RAM 6GB បាទ memory បាទការផ្ទុកទិន្នន័យដល់តែ 256GB មិនតិចលក់ជូនតែ300ដុល្លារទេ model នេះធានាជូនថាខ្លាំងលឿនកប់សេរីគឺ S9 Plus មាន4ពណ៌មានខ្មៅមានខៀវបាទនិងមានពណ៌ស្វាយសម្រាប់បងប្អូនដែលចង់បានតម្លៃនេះខ្ញុំបាទនឹងផ្ដល់ជូនកាដូពិសេសជូនឆ្នាំងសាកកាស្គីនសរុបបាទបូកជាមួយនឹងការធានាជូនដល់មួយខែបាទនឹងមានគេហៅថាបងប្អូនមកគឺមានកាដូអនុស្សាវរីយ៍ Power Bank ឬក៏បងប្អូនអាចជ្រើសរើសយកបាទកែវទឹកដ៏ស្អាតស្អាតមួយបាទ model នេះក៏មានតម្លៃធូរថ្លៃបាទសឹងតែមិនគួរឲ្យជឿបាទចុះខុសគ្នាដល់តែ20ទៅ30ដុល្លារឯណោះបាទគឺ S9 Plus ដែលមានតម្លៃធូរថ្លៃគឺ Galaxy ដែលស្ទើរកញ្ចក់និងស្ទើរតួនិងស្ទើរខ្នងបាទតែមិនមែនជា Avan Service គឺ Avan បាទ Galaxy តម្លៃលក់ជូនបងប្អូនបាទចំពោះ64G បាទលក់តែ250ដុល្លារទេនិង256G ខ្ញុំបានលក់ត្រឹមតែ270ដុល្លារទេបាទចំពោះ model នេះដូចគ្នាបាទផលិតឆ្នាំ2018ខែ2 resolution 14:296 បាទនិងប្រភេទអេក្រង់ Super AMOLED និងអេក្រង់ 6.5 inch ប្រភេទ chipset Exynos និងមាន RAM ដល់តែ 6G និង 64G RAM 6G 256G បាទ model នេះក៏មានកាមេរ៉ាមានដល់តែ2គ្រាប់2.10 megapixel និង lens ទលាយ2.10 megapixel និងមាន scan កញ្ចក់ដៃនៅខាងក្រោយ selfie 8 megapixel ចំពោះថ្មបានត្រឹមតែ 3000 mAh សម្រាប់បងប្អូនដែលត្រូវការខលចេញចូលធម្មតាបាននឹងលេង Facebook មួយ YouTube បានរហូតដល់តែបាទ2ថ្ងៃឯណោះសម្រាប់បងប្អូនប្រើធម្មតាមិនជាញឹកញាប់លេងធម្មតាបិទលេងធម្មតាបិទអាហ្នឹងគឺសំរុំនឹងការប្រើប្រាស់សម្រាប់បងប្អូនដែលត្រូវការលេង game ឬក៏បងប្អូនអាចសាចូលចិត្តបាទប្រើ online ខ្លាំងគឺបាទបានគួរសមហើយមិនជាចម្លងកម្ដៅប្រមាណទេដោយសារ model នេះគឺប្រភេទ chipset វាខ្លាំងនិង CPU វាខ្លាំងអញ្ចឹងបងប្អូនប្រើមមមមិនជាធ្វើឲ្យម៉ាស៊ីនវាតឹងប្រមាណទេអញ្ចឹងអាច recommend រើសយក model នេះបានដែលបងប្អូនចង់បានតម្លៃស្ទើរថវិកាបាទត្រឹមតែ250និង270ដុល្លារសម្រាប់256G ដែលមានម៉ាស៊ីនស្ទើរ Galaxy សម្រាប់បងប្អូនដែលចង់បានតម្លៃបាទ grade A និង grade B បាទគេថា A B ស្ទើរតិចតួចនិងស្អាតតែម្ដងបាទគឺលក់ជូនតែ270ដុល្លារបាទ RAM 6G និង 64G សម្រាប់ការផ្ទុកទិន្នន័យដល់តែ RAM 6G 256G ថ្ងៃនេះមកនិយាយ smartphone ផ្ដល់ជូនតែ300ដុល្លារទេនិងមានឆាងសាក់ Caskin សរុប UV 1 set បូកការធានាជូន1ខែនឹងមានថែមជូនមក power bank ឬក៏កែវទឹកដ៏ស្អាតជូនមួយនឹងមានការចាប់រង្វាន់នៅហាងម៉ាញ់តិច smartphone គឺបាទ City Mall នេះគឺមានធ្វើការចាប់រង្វាន់ដល់តែ1000រង្វាន់ឯណោះអញ្ចឹងនៅពេលដែលបងប្អូនជាវហើយកុំភ្លេចសួរថាតើការចាប់រង្វាន់នឹងនៅណាគេគឺគេបញ្ជូនបងប្អូនទៅលើ office នៅខាងលើគឺបានទទួលការចាប់រង្វាន់អាចត្រូវធម្មតាបានអាចត្រូវម៉ូតូឬក៏បាទកែវទឹកឬក៏មីឬក៏ទឹកក្រូចមកឬក៏ម៉ាស៊ីនជាម៉ាស៊ីនបោកទូទឹកកកទាំងហាលបាទមានសឹងតែគ្រប់មុខទៅហើយអញ្ចឹងកាដូពិសេសមុនជុំបាននេះសង្ឃឹមថាបងប្អូនជួយចែករំលែកទាំងអស់គ្នាខ្ញុំបាននិយាយតែប៉ុតទេមិនកុហកអតិជនសូមបីតែមួយវិនាទីខ្ញុំបានមិនតិចអរគុណសូមអរគុណសូមជម្រាប